ស្ដីអ្នកទាំងអស់គ្នាបាទថ្ងៃនេះគឺយើងនឹងជួបគ្នានៅមេរៀនទី4ដែលរៀនអំពីរឿងផ្នែកនីមួយនៃសត្វឃ្មុំអញ្ចឹងរូបរាងរបស់សត្វឃ្មុំហ្នឹងគឺវាផ្គុំឡើងដោយបីផ្នែកសំខាន់ៗហើយថាតើអ្វីដែលជាសំណួរសំខាន់ហ្នឹងគឺទីមួយថាតើពេលដែលឃ្មុំបើទឹកដមមកយើងទៅទុកនៅកន្លែងណានៅក្នុងខ្លួនរបស់វាបាទហ្នឹងគឺជាចំណុចទី1ដែលបងប្អូនចង់ដឹងមែនទេ ទី2គឺថាតើគេនិយាយអំពីរឿងទឹកដោះស្ដេចទឹកដោះស្ដេចដែលខ្មែរយើងហៅទឹកដោះស្ដេចណាប៉ុន្តែភាសាអង់គ្លេសគេហៅ Royal Jelly ថាតើវាបង្កើត Royal Jelly ហ្នឹងបាទទឹកដោះស្ដេចហៅទឹកដោះស្ដេចណានៅកន្លែងណានៃរាងកាយរបស់វាបាទអញ្ចឹងយើងនឹងចូលលម្អិតទៅក្នុងរឿងទាំងពីរហ្នឹងបាទនៅក្នុងសាច់រឿងដែលសំខាន់សំខាន់បន្តអំពីអ៊ីនត្រូទៅអញ្ចឹងអ្នកទាំងអស់គ្នា ឃ្មុំគឺជាសត្វអត្តម្យ៉ាងដែលមានរាងកាយរបស់វាត្រូវបានគេចែកជា 3 ផ្នែកសំខាន់ៗ ទី1គឺក្បាលទ្រូងនិងពោះក្បាលវាគឺមានភ្នែកមាត់អង្តែនក្រពេញទឹកដោះហើយនិងក្រពេញទឹកមាត់ ផ្នែករបស់វាគឺគេចែកជា2ផ្នែកសំខាន់ធំៗមួយគឺផ្នែកពីរដែលនៅអមសងខាងក្បាលរបស់វាមានប្រស្រ័យជាច្រើនពាន់ហើយនិងផ្នែកធម្មតាគឺនៅចន្លោះផ្នែកទាំងពីរហ្នឹង រាងជាត្រីកោណត្រង់បរិវេណផ្នែកទាំងសងខាងគឺមើលឃើញរូបរាងនិងវត្ថុប៉ុន្តែគឺមិនមានពន្លឺទេគឺវាប្រើសម្រាប់ការមើលឆ្ងាយផ្នែកធម្មតារបស់វាគឺរាងត្រីកោណមានពន្លឺហើយវាគឺប្រើសម្រាប់មើលនៅទីជិតៗមាត់គឺសមឡើងដោយប្រម៉ោយគៀមបបោមាត់លើនិងសន្ទះបិទគម្របមាត់ផ្នែកក្បាលនៃសត្វឃ្មុំគឺមាន 3 ប្រភេទទី1គឺវាមានប្រម៉ោយដែលជាបំពង់អាចបត់បែនបានដើម្បីស្រូបយកវត្ថុរៀបចំក្រមួនឬក៏ ទំពាក្រមួននឹងឲ្យស្អាតហើយពេលខ្លះវាប្រើសម្រាប់ខំឬក៏ការពារសម្បុកពីសត្វអឹតផ្សេងៗបបោមាត់លើគ្រប់គ្រងដំណើរដល់ការបិទបើកអង្តែនមួយគូដែលត្រូវបានប្រើដើម្បីរកក្លិនហើយសម្រាប់ជួយធ្វើឲ្យមានតុល្យភាពរវាងរាងកាយវានៅពេលដើរនិងពេលប្រយុទ្ធមុំកម្មកកគឺមានក្រពេញទឹកដោះនៅលើក្បាលរបស់វាលក្ខអាហារដែលគេហៅថា Royal Jelly ទឹកដោះឃ្មុំទឹកដោះស្ដេចក្រពេញនោះគឺវាមានទំហំនិង មានសកម្មភាពនៅក្នុងកំឡុងពេលនៃជីវិតសត្វមុំរបស់ឃ្មុំកម្មកករនៅពេលដែលពួកវាកំពុងតែផ្ដល់ចំណីទឹកដោះស្ដេចហើយបន្តមកក៏ស្ងួតនឹងអសកម្មទៅវិញក្រពេញទឹកមាត់របស់ឃ្មុំគឺនៅក្នុងមាត់របស់ពួកវាហើយវាមានតំណែងជាមួយនឹងអណ្ដាតពួកវាផលិតនៅទឹកមាត់ដែលមានអង់ស៊ីមនិងលាយជាមួយនឹងអាហារគេហៅថា B-bread ឬក៏នំប៉័ងឃ្មុំវាមានលក្ខណៈដូចជាស្នូលបាញ់អ៊ូដែលឃ្មុំកម្មកររៀបចំនិងលាយកិនវា ជាមួយនឹងលម្អងនៅក្នុងមាត់ហើយអង់ស៊ីមនឹងគឺជួយរំលាយអាហារឬក៏ជួយរំលាយលម្អងនោះផ្នែកទ្រូងរបស់ឃ្មុំគឺត្រូវបានបែងចែកជា 3 ផ្នែកវាមានជើងចែកចេញជា3គូនិងស្លាប2គូហើយចំណែកឯផ្នែកជើងគឺជើងមាន 3គូហើយនឹងមានមុខងារខុសៗគ្នាផ្នែកខាងមុខគឺសម្រាប់ចាប់កាន់ឧបករណ៍ឬក៏បោះសម្អាតអង់តែននិងលម្អងការជើងកណ្ដាលគឺត្រូវបានវាប្រើសម្រាប់សម្អាតទ្រូងរបស់វាហើយ ដំណងជើងឬជើងខាងក្រោយគឺត្រូវបានប្រើសម្រាប់ផ្ទុកនៅលំអងដែលគេហៅថាថង់លំអងឬសម្រាប់ប្រមូលនិងដាក់លំអងជញ្ជូនលំអងមកសំបុកវិញស្លាករបស់ខ្ញុំមាន2គូហើយត្រូវបានភ្ជាប់ទៅខាងលើនៃផ្នែកខាងក្រោយស្លាបខាងមុខធំជាងស្លាបខាងក្រោយមួយគូនេះគឺត្រូវបានផ្សារជាប់គ្នាដែលអាចធ្វើឲ្យវាហោះហើរបានពួកគឺចែកចេញជា 9 ចម្រៀកដែលវាផ្ទុកទៅដោយក្រពេញសំខាន់ៗមួយចំនួន គឺក្រពេញក្រមួនក្រពេញក្លិននិងក្រពេញពឹសក្រពេញក្រមួនគឺជាផ្នែកទី1នឹងដល់ផ្នែកទី7នៃពោះមានសារធាតុក្រមួនភ្លឺៗដែលមានទីតាំងនៅផ្នែកខាងក្រោមរបស់វាហើយភ្ជាប់ទៅនឹងក្រពេញក្រមួនចំនួន 4 គូដែលបញ្ចេញជាតិរាវបីបង្កើតជាក្របន្ទះក្រមួនលំអងផ្កាត្រូវបានប្រើដើម្បីយកចម្រាញ់ធ្វើជាក្រមួនហើយលាយជាមួយទៅនឹងក្រពេញទឹកមាត់ពិសេសមុននឹងពេលប្រើដើម្បីសាងសង់ផ្លិត ក្រពេញទឹកក្រអូបផ្នែកទី7មានឆ្នូតពណ៌លឿងធំទូលាយភ្ជាប់ទៅនឹងក្រពេញដែលផលិតក្លិនក្រអូបនៅក្នុងក្លិនក្រអូបនោះត្រូវបានប្រើសម្រាប់កំណត់អត្តសញ្ញាណមិត្តឬក៏សត្រូវបាទសូមបញ្ជាក់ថាពេលខ្លះគេហៅថាជាភីរីម៉ូនបាទគេហៅជាភាសាបច្ចេកទេសក្រពេញពឹសនិងត្រនិចផ្នែកពោះទី7ដែលផ្ទុកនៅក្រពេញពឹសគឺកើតឡើងនៅការបញ្ចូលផ្នែកទី8និងទី9
ដែលភ្ជាប់ទៅនឹងទ្រនុងនៃពោះឃ្មុំនៅពេលដែលសាច់ឃ្មុំវាហើរចេញពីមនុស្សបន្ទាប់ពីវាតិចហើយនោះផ្នែកពោះនៃសាច់ឃ្មុំនឹងគឺបានដាច់ចេញដែលធ្វើឲ្យសាច់ឃ្មុំនឹងវាស្លាប់ពិសេសពោះនៃសាច់ឃ្មុំគឺជាលបាយនៃប្រូតេអ៊ីនអង់ស៊ីមនិងសារធាតុរំលាយអាហារអាស៊ីតនិងសមាសធាតុផ្សេងៗដទៃទៀតពោះរបស់ឃ្មុំគឺត្រូវបានគេប្រើជាទូទៅនៅក្នុងឱសថបុរាណក៏ប៉ុន្តែបើប្រើជ្រុលហួសកម្រិតគឺអាចបណ្ដាលឲ្យស្លាប់កម្រិតនៃពឹសរបស់សត្វឃ្មុំគឺអាចសម្លាប់មនុស្សពេញវ័យបានស្មើនឹងប្រមាណចំនួន600តនិចនិង90តនិចសម្រាប់ក្មេងតូចៗតែមួយតនិចឬក៏ពីរតនិចក៏វាអាចសម្លាប់មនុស្សបានដែរប្រសិនបើអ្នកនោះគឺជាមនុស្សដែលពឹសរបស់ឃ្មុំគឺប្រតិកម្មមួយឈាមជំងឺខ្សែបេះដូងឃ្មុំគឺមានក្រពះទឹកដមបំពង់បង្ហូរពីមាត់របស់ឃ្មុំបានបន្តកាត់តាមផ្នែកខាងលើទៅដល់ផ្នែកទី4នៃពោះដែលវាភ្ជាប់ទៅនឹងថង់ដែលមានរាងធំហើយគេហៅថាក្រពះទឹកដមឬក៏ថង់ទឹកដមទឹកដមត្រូវបានរក្សាទុកនៅក្នុងក្រពះទឹកដមនោះជាបណ្ដោះអាសន្នបន្ទាប់ពីការប្រមូលរួចបន្ទាប់មកវាក៏ក្អែទៅឲ្យសត្វឃ្មុំដែលនៅចាំសំបុកនៅពេលដែលវាត្រឡប់មកវិញអញ្ចឹងសត្វឃ្មុំនោះក៏បានផ្ទេរទឹកដមនោះទៅកាន់ឃ្មុំមួយទៀតធ្វើយ៉ាងនេះរហូតដល់ទឹកដមនោះមានសភាពคล้ายទៅជាទឹកឃ្មុំទើបវាដាក់ទៅក្នុងផ្លិតភ្នាសក្រាស់នៅខាងក្រោមនៃក្រពះទឹកដមគឺរារាំងទឹកដមនឹងមិនឲ្យឆ្លងកាត់ចូលទៅក្នុងពោះវៀនការដកដង្ហើមពោះឃ្មុំគឺមានរន្ធតូចៗសម្រាប់ដកដង្ហើមមានចំនួន10គូដែលជាប្រហោងវាមានប្រហោង3នៅលើទ្រូងនិង7នៅលើពោះខាងស្ដាំនិងខាងឆ្វេងនៃរាងកាយពួកវាត្រូវបានផ្សារភ្ជាប់ទៅនឹងបំពង់ខ្យល់ដែលឆ្លងកាត់ថង់ខ្យល់សម្រាប់ដកដង្ហើមបេះដូងគឺជាបំពង់វែងមួយដែលលាតសន្ធឹងចេញពីទ្រូងហើយភ្ជាប់ទៅនឹងអង្គតែនដែលរត់នៅលើក្បាលនៅផ្នែកខាងក្រោយនៃពោះមិនមានសរសៃប្រសាទទេប្រព័ន្ធប្រសាទខួរក្បាលជាសរសៃរាងតូចមួយដែលមានទីតាំងស្ថិតនៅផ្នែកខាងលើនៃក្បាលចូលរួមដោយសរសៃប្រសាទដែលមានញៀនសម្រាប់តាក់ទងនឹងអង្គតែននៅផ្នែកមាត់ខាងមុខខួរក្បាលសម្របសម្រួលនឹងការឆ្លើយតបទៅនឹងមុខងារនៃប្រព័ន្ធប្រសាទរាងកាយទាំងអស់នោះសរសៃរាងបន្តពួយរបស់ឃ្មុំឈ្មោលត្រូវបានផ្សារភ្ជាប់គ្នាតូចៗនៅចំហៀងពោះសរសៃរាងនោះមានលក្ខណៈសម្ប៉ែតដែលផលិតនៅមេជីវិតឈ្មោលប្រព័ន្ធបន្តពួយរបស់មេឃ្មុំគឺមានរាងពងក្រពើនិងមានរាងជាបំពង់តូចៗអូវែដែលផលិតពងនិងឆ្លងកាត់អូវលហើយទឹកកាមដែលបានទទួលក្នុងអំឡុងពេលនៃការបង្កាត់ពូជជាមួយដ្រូនត្រូវបានអ្នកសាទុកនៅក្នុងសរសៃរាងមួយដែលត្រូវបានផ្សារភ្ជាប់ជាមួយនឹងអូវលឃ្មុំកម្មករញីដែលគ្មានការបង្កាត់ពូជជាមួយនឹងឃ្មុំឈ្មោលហើយដូច្នេះសរសៃរាងបន្តពូជរបស់វាគឺមិនពេញលេញទេកម្មករញីអាចដាក់ពងនឹងបន្តពូជបានតែក្នុងករណីណាដែលមេឃ្មុំមិននៅប៉ុន្តែពងទាំងអស់នោះនឹងញាស់ទៅជាឃ្មុំឈ្មោលអូខេបាទអ្នកទាំងគ្នាបានទស្សនានឹងតាមដានមេរៀនទី4នេះបានមកដល់ទីបញ្ចប់ហើយហើយខ្ញុំសង្ឃឹមថាអ្នកទាំងគ្នានឹងបានទទួលនៅចំណេះដឹងថ្មីដោយកន្លែងណាដែលបងប្អូនគិតថាវាមិនសមស្របបងប្អូនអាចខមមិនក្នុងក្រោមបាទអាចឲ្យជាយោបល់បានអូខេជួបគ្នាវីដេអូប៉ុណ្ណឹងហើយខ្ញុំនឹងបង្ហាញវីដេអូបងប្អូននឹងក្រោយតាក់ទងទៅនឹងការផលិតទឹកហើយនឹងតួនាទីរបស់សត្វឃ្មុំនីមួយៗអញ្ចឹងអ្វីដែលសំខាន់នោះថាតើឃ្មុំនឹងគឺវាការពារវាសមុខវាយ៉ាងម៉េចមានតួនាទីធ្វើអីខ្លះដ្រូនមានតួនាទីធ្វើអីស្ដាច់មានតួនាទីធ្វើអីហើយនឹង worker បាទបពួកកម្មករឃ្មុំនេះតើវាមានតួនាទីធ្វើអីខ្លះនេះគឺជារឿងដែលយើងនឹងជួបគ្នានៅវីដេអូក្រោយអូខេកុំភ្លេចតាមដានហើយធ្វើការ subscribe ហើយនឹង follow page របស់ខ្ញុំអូខេបាទជួបគ្នានៅវីដេអូក្រោយអស់កុំភ្លេចបើសិនជាអ្នកនរគ្នាត្រូវការពូជឃ្មុំត្រូវការទឹកឃ្មុំឬត្រូវការសម្ភារៈដែលតាក់ទងទៅនឹងការចិញ្ចឹមឃ្មុំបាទបង្គំរបរចិញ្ចឹមឃ្មុំអ្នកទាំងគ្នាអាចតាក់ទងនៅលេខទូរស័ព្ទនៅក្នុង description ហើយជាពិសេសបើសិនជាអ្នកទាំងគ្នាចង់ប្រឹក្សាបាទតាក់ទងទៅនឹងការចិញ្ចឹមឃ្មុំមុននឹងចាប់ផ្ដើមអាជីពហ្នឹងក៏អាចទេពួកយើងបានបាទអញ្ចឹងកុំភ្លេចតាមដានបើសិនជាអ្នកទាំងគ្នាចាប់អារម្មណ៍រឿងការចិញ្ចឹមឃ្មុំឬក៏ការចាប់ប្រកបរបរអាជីពថ្មីគឺគ្នាអាចតាមដាន page ហើយនឹង channel YouTube នេះបានអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយ